ប្រទេសឃើញគ្រាប់សេះសល់ពីសម័យសង្គ្រាមរាប់ពាន់គ្រាប់ត្រង់ចំណុចបរិវេណសាលាដំបូងខេត្តព្រៃវែងនៅថ្ងៃទី13ខែមិថុនាឆ្នាំ2024តាមសេចក្តីរាយការណ៍ពីមន្ត្រីសាលាដំបូងខេត្តព្រៃវែងមកថាបានប្រទះឃើញគ្រាប់សេះសល់ពីសម័យសង្គ្រាមរាប់ពាន់គ្រាប់ត្រង់ចំណុចបរិវេណអង្គភាពសាលាដំបូងខេត្តព្រៃវែងត្រូវបានកម្លាំងជំនាញនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងដឹកនាំដោយលោកវរៈសនីឯកឥតហ៊ានស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តព្រៃវែងសហការជាមួយមន្ត្រីបច្ចេកទេសនៃអង្គភាពកម្ចាត់មីនកម្ពុជាកម្លាំងការិយាល័យជំនាញបានចុះត្រួតពិនិត្យនិងសហការរុករកសំណល់ជាតិផ្ទុះដែលបានសេសសល់ពីសម័យសង្គ្រាមគូបញ្ជាក់ថាគ្រាប់ដែលសេសសល់ពីសម័យសង្គ្រាមត្រូវបានគេប្រទះឃើញក្នុងបរិវេណសាលាដំបូងខេត្តព្រៃវែងដែលមានគ្រាប់សរុបចំនួន 6,510 គ្រាប់ដែលមានប្រភេទគ្រាប់អាការ47ចំនួន750គ្រាប់ប្រភេទគ្រាប់ AR15 ចំនួន1660គ្រាប់និងប្រភេទគ្រាប់ OPK មានចំនួន4100គ្រាប់បច្ចុប្បន្នគ្រាប់ទាំងអស់ខាងលើត្រូវបានកម្លាំងនគរបាលជំនាញនាំយកទៅប្រគល់ជូនមន្ត្រីបច្ចេកទេសអង្គភាពកម្ចាត់មីនកម្ពុជារួចរាល់មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education